បាទជំរាបសួរពុកម៉ែបងប្អូនបាទជួបគ្នាសាជាថ្មីម្ដងទៀតហើយខ្ញុំបាទសុភាធ្វើការឡាយចេញពីហាងកូវូតាតាន់ឡុងជាកំពង់ធំបាទហាងកូវូតាតាន់ឡុងជាកំពង់ធំយើងខ្ញុំគឺមាន4ទីតាំង4សាខាបាទបាទទីតាំងទី1គឺនៅភូមិបាឡាំងឃុំបាឡាំងក្រុងស្ទឹងសែនខេត្តកំពង់ធំបាទទីតាំងទី2គឺនៅភូមិកွာខ្នល់ដៃដងឃុំព្រៃតាហ៊ូក្រុងស្ទឹងសែនខេត្តកំពង់ធំទីតាំងទី3នៅភូមិធនមោងឃុំកំពង់ថ្មស្រុកសន្ទុកបាទទីតាំងទី4គឺស្ថិតនៅភូមិមធាយឃុំកំពង់ចិនស្រុកស្ទោងបាទខេត្តកំពង់ធំយើងដែរបាទបាទអឺហាងកូវូតាតាន់ឡុងជាកំពង់ធំយើងខ្ញុំគឺមានលក់គ្រឿងចក្រកសិកម្មគ្រប់ប្រភេទបាទបាទសម្រាប់ថ្ងៃនេះផងដែរខ្ញុំបាទនឹងធ្វើការណែនាំពុកម៉ែបងប្អូនទៅលើការប្រើប្រាស់ត្រាក់ទ័រសេរីថ្មីបាទទៅលើពេលវេលាបដូរប្រេងបាទទៅលើពេលវេលាបដូរប្រេងរបស់ត្រាក់ទ័រសេរីថ្មីបាទ M6240SUH បាទបាទត្រាក់ទ័រ M6240SUH នេះដែរគឺមានកម្លាំងសេះ60ពិសេសបាទពេលវេលាបដូរប្រេងរបស់ត្រាក់ទ័រគឺតម្រូវឲ្យពុកម៉ែបងប្អូនបន្ទាប់ពីទិញពីហាងទៅគឺ50ម៉ោងដំបូងគឺត្រូវតែបដូរប្រេងម៉ាស៊ីននិងតម្រងប្រេងម៉ាស៊ីនបាទតាមបន្ទាប់មកទៀតគឺ200ម៉ោងបាទរាល់200ម៉ោងបដូរប្រេងម៉ាស៊ីនម្ដងបាទបដូរប្រេងម៉ាស៊ីនតម្រូវឲ្យបងប្អូនបដូរតម្រងដែរបាទនៅពេលបដូរប្រេងម៉ាស៊ីនហើយมันបានបដូរតម្រងអញ្ចឹងប្រេងហ្នឹងដូចតែมันបានបដូរថ្មីបាទអញ្ចឹងនៅពេលបដូរប្រេងម៉ាស៊ីនត្រូវតែបដូរតម្រងបាទបន្ទាប់មកទៀតគឺប្រេងបងមុខហើយនឹងប្រេងបូមផ្នែកខាងក្រោយគឺបដូររាល់1000ម៉ោងម្ដងបាទបានន័យថាពុកម៉ែបងប្អូនបដូរតម្រងប្រេងបូម2ដងបដូរប្រេងបូមនឹងប្រេងបងមុខម្ដងបាទបាទនេះគឺជាកន្លែងដែលពុកម៉ែបងប្អូនត្រូវចាក់ប្រេងម៉ាស៊ីនបាទបាទប្រេងម៉ាស៊ីនគឺមានចំណុះ7.2 លីត្របាទគាត់ចំណុះប្រេងគឺប្រហាក់ប្រហែលនឹង M62 ដែរគឺដូរប្រេងរាល់200ម៉ោងដូចគ្នាការដូរប្រេងហ្នឹងគឺដូចតែសេរីចាស់ដែរបាទបាទហើយខាងនេះគឺម៉ាក់គេមើលប្រេងបាទចំណុចខាងលើនេះគឺគ្រប់ចំនួនបាទហើយចំណែកឯខាងក្រោមនេះគឺចំណុចគ្រោះថ្នាក់អញ្ចឹងតម្រូវឲ្យពុកម៉ែបងប្អូនប្រើនៅចំណុចគ្រប់ជាដរាបបាទបាទហើយចំណែកឯខាងនេះគឺតម្រងប្រេងម៉ាស៊ីនបាទតម្រងប្រេងម៉ាស៊ីនបាទយើងត្រូវការធ្វើការបដូរផ្លាស់ដែរបាទចំណែកឯខាងក្រោមនេះគឺតម្រងប្រេងបូមតម្រងប្រេងបូម2បាទអញ្ចឹងតម្រូវឲ្យពុកម៉ែបងប្អូនបដូររាល់400ម៉ោង500ម៉ោងម្ដងបាទបដូរតម្រងរាល់500ម៉ោងម្ដងបានន័យថាបដូរតម្រង2ដងបានបដូរប្រេងបូមម្ដងនិងប្រេងប៉ុងម្ដងបាទបាទចំណែកឯហាងកូវូតាតាន់ឡុងជាយើងខ្ញុំវិញគឺមានលក់ត្រាក់ទ័រគ្រប់ប្រភេទតែម្ដងចាប់ពីស៊េរីLB24 រហូតដល់ M108 បាទបាទកូវូតាតាន់ឡុងជាយើងគឺមានសេវាកម្មក្រោយការលក់ផងដែរនៅពេលពុកម៉ែបងប្អូនទិញតាក់ទ័រយកទៅប្រើគឺមានសេវាកម្មដឹកជញ្ជូនដល់គេហដ្ឋានបងប្អូនហើយក៏មានជាងបង្រៀនពីការប្រើប្រាស់និងថែរក្សាហើយអ្វីដែលជាពិសេសទៅទៀតនោះគឺហាងកូវូតាតាន់ឡុងជាយើងខ្ញុំគឺមានជាងសេវាកម្មជួសជុលជូនពុកម៉ែបងប្អូនដល់ទីកន្លែងតែម្ដងដែរបាទបាទរដូវនេះគឺជារដូវភ្ជួររាស់បងប្អូនដែលគាត់មានបំណងចង់ដូរសេរីយកសេរីថ្មីឬក៏បងប្អូនដែលគាត់មានបំណងចង់បានតាក់ទើយកទៅប្រើសូមបងប្អូនតាក់តងមកទូរស័ព្ទ097 5151 688បាទមួយខ្សែទៀតគឺ031 7879 8888បាទហាងកូវូតាតាន់ឡុងជាយើងខ្ញុំក៏មានសេវាកម្មបងរំលោះ
KLC ផងដែរបាទបាទសូមអរគុណសម្រាប់ពុកម៉ែបងប្អូនដែលបានចូលមើលតាំងពីដើមដល់ចប់បាទសម្រាប់ការឡាយណែនាំពីគោលការណ៍ដោះស្រាយនេះក៏សូមបញ្ចប់តែប៉ុណ្ណេះតែមុននឹងបញ្ចប់ក៏សូមជូនពរដល់បងប្អូនមានសុខភាពល្អរកទទួលទានមានបានហើយរួចចូលរួមការពារទាំងអស់គ្នាបាទពីកូវីដ19បាទពាក់ម៉ាស់ឬក៏លាងដៃនិងសាប៊ូឬក៏អាល់កុលបាទ សូមអរគុណសូមជម្រាបលាជួបគ្នាក្នុងឱកាសក្រោយទៀតបាទសូមអរគុណសូមជម្រាបលា